នៅក្នុងវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តកំពតប្រជាពលរដ្ឋខេត្តកំពតបានលើកឡើងនូវបញ្ហានិងសំណូមពរចំនួន 28 ករណីស្នើសុំឲ្យរដ្ឋបាលខេត្តជួយដោះស្រាយនិងសម្របសម្រួលពិសេសគឺបញ្ហាពាក់ព័ន្ធនឹងជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគេ ដែលវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់ក្រុមប្រឹក្សាខេត្តកំពតគឺអាណត្តិទី3ឆ្នាំ2020ត្រូវបានធ្វើឡើងនៅស្រុកជុំគិរីខេត្តកំពតកាលពីម្សិលមិញនៅស្រុកជុំគិរីប្រជាពលរដ្ឋបានលើកឡើងពីបញ្ហានិងសំណូមពរភិជាច្រើនពាក់ព័ន្ធនឹងការកសាងផ្លូវលំអណ្ដូងទឹកបានក្រីក្រការខ្វះទីជំរកនិងខ្វះខាតជីវភាពទំនាស់ដីធ្លីក៏ដូចជាការកាប់ទន្ទ្រានព្រៃឈើ ជាលទ្ធផលនៃការដោះស្រាយសម្របសម្រួលពេលបញ្ចប់វេទិកាអាយដមជឿតៃអភិបាលខេត្តបានដោះស្រាយភ្លាមៗនៅនឹងកន្លែងពាក់ព័ន្ធបញ្ហាកសាងផ្លូវសាងសង់ផ្ទះជូនស្ត្រីមេម៉ាយជនមានពិការភាពជំងឺកទ្រង់និងឧបត្ថម្ភស្បៀងអាហារជូនគ្រួសារក្រីក្រដោយឡែកបញ្ហានិងសំណូមពរដែលនៅសេសសល់ពាក់ព័ន្ធបច្ចេកទេសជំនាញដូចជាការងារផ្ដល់អណ្ដូងស្នប់ផ្លូវលំប្រព័ន្ធធារាសាស្ត្រអង្គ អាចស្ដាយគឺអង្គវេទិកាសម្រាប់ជូនឲ្យអាជ្ញាធរមូលដ្ឋាននិងមន្ទីរជំនាញពាក់ព័ន្ធធ្វើការសិក្សាដោះស្រាយតាមយន្តការផ្សេងៗធ្វើយ៉ាងណាត្រូវឆ្លើយតបទៅនឹងតម្រូវការសំណូមពររបស់ប្រជាពលរដ្ឋជាក់ស្ដែងហើយរដ្ឋបាលខេត្តនឹងមិនប្រងើយកន្តើយឬទុកចោលនៅបញ្ហានិងសំណូមពររបស់ពលរដ្ឋនោះឡើយអាយដមជឹងផល្លាប្រធានក្រុមប្រឹក្សាខេត្ត បានលើកបញ្ជាក់ថាអង្គវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តគឺពិតជាមានសារៈសំខាន់ដែលជាឱកាសឲ្យប្រជាពលរដ្ឋចូលរួមនៅមតិយោបល់លើកជាបញ្ហាប្រឈមសំណូមពរទុកកង្វល់តម្រូវការខ្វះខាតពិតប្រាកដដើម្បីស្នើសុំរដ្ឋបាលថ្នាក់ក្រោមជាតិធ្វើការដោះស្រាយប្រកបដោយតម្លាភាពនិងគណនេយ្យភាព